សូមថ្វាយបង្គំព្រះសាបុត្រប្រសើរបំផុតក្នុងលោកកាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทธุรัตนติยสสะវន្ទាមិទូលព្រះបង្គំខ្ញុំព្រះករុណាព្រះអង្គចាស់សូមលោកកំបងគង់អញ្ជលីលោកហាត់ទាំងពីរនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះថេរានុថេរៈគ្រប់ព្រះឋានានុក្រមទាំងអស់មួយលើសូមចម្រើនពរទៅដល់សម្ដេចទ្រង់លោកអ្នកអង្គញាលោកជំទាវពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសជាពិសេសថ្វាយបង្គំព្រះមហាផន្តក្តីព្រះអង្គជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីរបស់យើងជាប្រកដីរឿយៗតែងតែផ្ដល់នៅព្រះកិត្តិយសសម្រាប់កម្មវិធីនមស្ការព្រះមហាថ្វាយបង្គំទៀតកណាអរគុណហើយនឹងមានវត្តមានរបស់អេដាមសានសុផោះប្រធាននាយកដ្ឋានស្រាវជ្រាវផ្សព្វផ្សាយពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមអេដាមក៏បានអញ្ជើញមកជាកិត្តិយសនៅក្នុងកម្មវិធីរបស់យើងនៅនាវេលាព្រឹកនេះផងដែរចម្រើនពរបងអេដាមសាសជាថ្មីសូមអរគុណបងមួយរយៈកាលកន្លងទៅនេះសុខទុក្ខសុខភាពអីអាកាសធាតុចឹងដែរពោះដូចជាប្រែប្រួលអាកាសធាតុដូចជារៀងក្តៅខ្លាំងបងអេដាមប្រហែលថ្ងៃនេះរៀងក្តៅត្រជាក់ដែរតែមិនអីទេអាចដំណើរការទៅបានធម្មតាច្រើនពរបងអេដាមនឹងចម្រើនពរសាជាថ្មីដល់ពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសប៉ុណ្ណាដែលកំពុងតាមដានទស្សនាក៏ដូចជាព្រះសន្តាប់និងស្ដាប់នៅកម្មវិធីរបស់យើងបានវិលត្រឡប់សាជាថ្មីទៅតាមពេលវេលានិងម៉ោងកំណត់ដដែលញាតិញោមរៀងរាល់ពុទ្ធពហោះម៉ោង 5:30 នាទីទៅទល់នឹងម៉ោង 6 រៀងរាល់វេលាព្រឹកឥឡូវនេះនីតិខ្លឹមសារប្រធាននឹងសង្គមរបស់យើងមិនឃ្លាតចាកនៅប្រធានបទរបស់យើងដែលបានសម្ដែងនៅសេចក្តីសុខ9ប្រការញាតិញោមគឺតភាករហូតញាតិញោមណាពីព្រោះថាសុខទី1ដូចជាសុខព្រោះការមិនបៀតបៀនអ្នកដទៃសុខប្រការទី2សុខព្រោះសន្សំសេចក្តីសុខប្រការទី3សុខព្រោះការព្រមព្រៀងប្រការ4សុខព្រោះមានបញ្ញាយល់ដឹងការពិតប្រការ5សុខព្រោះការមិនក្រោតខឹងប្រការ6សុខព្រោះការមិនប្រកាន់ប្រការ7សុខព្រោះការឲ្យអភ័យប្រការ8សុខព្រោះការមិនយកទុកមកដាក់ខ្លួននិងប្រការទី9ចុងក្រោយនោះសុខព្រោះការបានឈ្នះខ្លួនឯងឥឡូវនេះយើងលើកបន្តចូលពីចំណុចចុងក្រោយញាតិញោមគឺប្រការទី8និងទី9ដែលកម្មវិធីលើកឡើងពីសេចក្តីសុខថ្ងៃនេះគឺតចប់ញាតិញោមណាតចប់សម្រាប់សេចក្តីសុខ9យ៉ាងគឺចូលមកដល់ទី8ទី9ទី8គឺសេចក្តីសុខកើតចេញពីការមិនយកទុកមកដាក់ខ្លួនហ្នឹងហើយក៏ដូចជាទី9នោះសុខព្រោះការបានឈ្នះលើខ្លួនឯងញាតិញោមហេតុអ្វីទៅនោះការដែលយើងឈ្នះខ្លួនឯងតើយើងឈ្នះយ៉ាងណាទៅខ្លួនឯងពីព្រោះបើនិយាយពីរឿងឈ្នះខ្ញុំកណ្ដាអាត្មាឬក៏ញាតិញោមដោយច្រើនតែងតែដឹងថាឈ្នះដូចជាកីឡាករបាល់ទាត់គេទាត់បាល់ដូចជា SEA Games ឬក៏ទាត់បាល់រវាងហៅថា World Cup ពិភពលោកជាតិអន្តរជាតិគេប្រកួតគ្នាគេដឹងថាក្រុមនេះក្រុមនោះឬក៏ប្រទេសនេះប្រទេសនោះឈ្នះឬក៏កីឡាករបាល់ទាត់បាល់ទះកីឡាករប៉ាដាល់ឬក៏ចម្រៀងប្រកួតចម្រៀងអីជាដើមជាតិខ្មែរយើងអីជាដើមឥឡូវនេះសម័យថ្មីនេះដូចជាការដឹកនាំរបស់ផលិតកម្មហងមាសតែស្មីហងមាសហ្នឹងគេបានបង្កើត The Voice of Cambodia ជាដើមគេការប្រឡងប្រជែងតារាចម្រៀងស្រីប្រុសហ្នឹងហើយគេជ្រើសរើសរកអ្នកចម្រៀងដែលមានសម្លេងទឹកដមពីរោះជាងគេជាដើមអញ្ចឹងទៅ
អ្នកណាដែលមានទឹកដំពីរោះនឹងអាចចប់នៅក្នុងកម្មវិធី The Voice of Cambodia អីជាដើមហ្នឹងគឺការឈ្នះដែលញាតិញោមបានដឹងចុះឈ្នះខ្លួនឯងតើឈ្នះយ៉ាងណាទៅណោះបើយើងឈ្នះដូចជាការប្រកួតសិល្បៈល្បែងល្បាំកីឡាយើងដឹងថាអូមានគូប្រកួតយើងយ៉ាងនេះយ៉ាងនោះហើយចុះយើងខ្លួនយើងតែម្នាក់យើងតើយើងមានគូប្រកួតជាមួយអ្នកណាបងឯកឧត្តមហ្នឹងហើយមួយវិញទៀតហ្នឹងដូចជាការមិនយកទុកមានន័យថាការមិនយកទុកដាក់ខ្លួនតើការមិនយកទុកដាក់ខ្លួនហ្នឹងមិនយកយ៉ាងម៉េចបើយើងដឹងយ៉ាងច្រើនមនុស្សយើងចង់បានសុខហ៎អេដាមបើព្រះមហាក៏ចង់បានសុខពិតអត់កណាទៀតដែលខំចិញ្ចាក់ផ្ទះមកបួសរស់នៅក្រោមលុបពុទ្ធសាសនាគោរពប្រតិបត្តិទៅតាមសំគួរដោយធម៌គោលបំណងប្រាថ្នាតែមួយគឺចាក់នៅសេចក្តីទុក្ខហ្នឹងហើយបងអេដាមជាដើមក៏ប្រាថ្នាចង់បានសេចក្តីសុខមនុស្សគ្រប់គ្នាគ្មានអ្នកណាគេចង់បានទេសេចក្តីទុក្ខគឺត្រូវការណាស់ចង់បានណាស់តែនៅសេចក្តីសុខប៉ុន្តែទន្ទឹមជាមួយនឹងការប្រាថ្នាការចង់បានប៉ុណ្នេះមិនទាន់គ្រប់គ្រាន់ទេបងអេដាមលុះត្រាតែយើងមាននៅការប្រតិបត្តិឬក៏ការប្រព្រឹត្តទៅតាមរយៈផ្លូវកាយវិជ្ជាចិត្តដូចជាញាតិញោមពុទ្ធបរិស័ទយើងបានដល់ទានសិលភាវនាចំណែកឯព្រះសង្ឃបព្វជិតអ្នកបួសសាសនានេះសិលសមាធិបញ្ញាជាដើមកណាំចាស់ទូព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពគ្រាន់តែប្រពខាងដើមខ្លះនៅតំពោនៃកម្មវិធីជាការបន្តទៅទៀតនេះរតនានិមន្តកណាំចាស់ព្រះមហាផនភក្តីណាព្រះមហាចូលរួមយ៉ាងដូចម្ដេចដែរទៅលើប្រធានបទរបស់យើងដែលព្រះពុទ្ធព្រះអង្គសម្ដែងថាមិនឲ្យយើងនឹងយកទុកមកដាក់ខ្លួនទេកណាំចាស់តើហេតុអីទៅណោះបានជាមិនឲ្យយើងយកទុកមកដាក់ខ្លួនបើកាលណាយើងមិនបានយកទុកមកដាក់ខ្លួនមានន័យថាយើងបានក្តីសុខហើយមួយវិញទៀតសុខព្រោះការដែលយើងបានឈ្នះខ្លួនឯងព្រះមហាសូមរតនានិមន្តទៀតសូមអនុមោទនីសាធុជាបឋមខ្ញុំប្រកាសណាំថ្មសូមគ្រប់មាសការចំពោះព្រះប្រជុំ3នៃបត្រៃរតដោយសេចក្តីគិរវៈជ្រះថ្លាដល់ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសូមមាសការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសជាពិសេសសូមមាសការក្រាបថ្វាយបង្គំចំពោះព្រះអង្គប្រធានកម្មវិធីសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទសាធុស័ព្ទប្រុសស្រីជាពិសេសចម្រើនពរចំពោះអាដាមដែលមានវត្តមាននៅវេលាឱកាសគ្រានេះថ្ងៃនេះគឺយើងសិក្សាបញ្ចប់នៅគោលធម៌ដែលអង្គពិធីបានលើកឡើងដែលញាតិញោមបានសិក្សាច្រើនសប្តាហ៍មកហើយពាក់ព័ន្ធជាមួយនឹងហេតុនាំឲ្យកើតនៅសេចក្តីសុខណាមាន9យ៉ាងណាតាំងពីទី1រហូតមកដល់ពេលនេះគឺដល់ទី7ទី8និងទី9កណាទៀតណាមានន័យថាការមិនយកទុកដាក់ខ្លួនជាហេតុនាំឲ្យបានសេចក្តីសុខការឈ្នះខ្លួនឯងក៏ជាហេតុនាំមកនៅសេចក្តីសុខកណាដូចម្ដេចទៅដែលហៅថាការយកសេចក្តីទុកយកមកដាក់ខ្លួនក្នុងបរមត្ថធម៌គឺសំដៅដល់ណាសត្វលោកទាំងអស់សន្សំធម៌ដែលជាហេតុនាំឲ្យកើតទុកណាមកពីមិនតាន់ឃើញផ្លូវនាំឲ្យរួចផុតចាកទុកនិយាយមួយម៉ាត់ដោយខ្លីការអោបក្រសោបការប្រមូលទុកនៅលៀបទាំងឡាយណាការត្រេកអរជាប់ចម្ពាក់តណ្ហាគឺសេចក្តីប្រាថ្នានោះហើយជាហេតុនាំឲ្យបាននៅសេចក្តីសុខណាជាហេតុនាំឲ្យជួបទុកគឺការប្រមូលផ្សំរួមប្រសពណាជួបរឿងសោមនស្សតោមនស្សយកមកដាក់ក្នុងខ្លួនថ្នាំងថ្នាក់បដិខៈនិយាយមួយម៉ាត់ដោយខ្លីគឺបុគ្គលដែលសន្សំធរនាំឲ្យកើតហេតុជាទុកហ្នឹងគឺបច្ចុប្បន្ននេះវិញគឺបុគ្គលទាំងឡាយណាដែលចូលចិត្តបដិខៈជាមួយនឹងអ្នកដតីណាតោមនស្សជាមួយនឹងអ្នកដតីច្រើនណាមួយទៀតគឺតណ្ហាសេចក្តីប្រាថ្នាចង់បានមិនចេះគ្រប់ណាបានហើយនៅតែប្រាថ្នាបានហើយនៅតែប្រាថ្នាបានហើយនៅតែប្រាថ្នានោះហើយជាហេតុនាំឲ្យកើតទុកហេតុអីបានថាក្រន់តែថាប្រាថ្នាចង់បានសោះនាំជាហេតុនាំឲ្យកើតទុកឧទាហរណ៍តែញាតិញោមចង់បានកវលមកតឡឹងឬកវលមកចំហៀងឬអញ្ជៀនមួយបើសិនបើយើងប្រាថ្នាចង់បានរបស់នោះបើបានដូចសេចក្តីប្រាថ្នាសบายចិត្តក្នុងមួយខណៈពេលដែលបានប៉ុន្តែយើងត្រូវកើតទុកក្នុងការថែរក្សាក្នុងការគ្រប់គ្រងក្នុងការទុកដាក់នេះនាំឲ្យកើតទុកមួយបានហើយនាំឲ្យកើតទុកជួនកាលចង់បានហើយវាមិនបានក៏ជាហេតុនាំឲ្យកើតទុកណាជាហេតុនាំឲ្យកើតទុកឬបានមកហើយវាបាត់បង់ទៅវិញក៏ជាហេតុនាំឲ្យកើតទុកនិយាយមួយម៉ាត់ដោយខ្លីគឺការណាយើងមានតណ្ហាគឺសេចក្តីប្រាថ្នាមិនចេះចប់នោះហើយជាហេតុនាំឲ្យកើតនៅសេចក្តីទុក្ខការបដិខៈតោមនស្សជាមួយនឹងអ្នកដតីច្រើនថ្នាំងថ្នាក់ជាមួយនឹងអ្នកដតីច្រើនដើរទៅដើរទៅតោះជាមួយនឹងអ្នកដតីច្រើនក៏ជាហេតុនាំឲ្យយើងបាននៅសេចក្តីទុក្ខ
nè với to là dương che prom từ tua prom vô nơi ở vậy để bị cào đôi khi ông bậc cả nam tham phiếp lọp bị chẹt hàng đào bẹt sầm sam put bong sầm đai thay rương để dương chua bị sọp rương lọ cả đói minh lọ cả đói sầm lên bị rốt cả đói minh bị luộc cả đói đát lộ đăng rốt ngay cả đói mình ngay cả đói con tay chỉ ngay như mình ngay sầm lên con tay bị rốt minh bị rốt nè rương lọ con tay lọ minh lọ con tay minh lọ vì mình men chỉ sát chỉ bọc côn chỉ tua chỉ luôn chỉ dương chỉ kỳ để dương trâu bậc cạn mồm để dương trâu bậc cạn mồm cả này dương miên ở pe khai chất chỉ cần đa được này sọc cả tại bởi dương tôm mà nó bạn để khẹt năng lại chỉ môi đường rương để dương chụp phải sắp tục nè tục bột nâng tục cao sẽ cái tục à tệ tục nè khăng bột nâng khăng à tệ khăng sờ lanh bột nâng sờ lanh à tệ sờ lanh nè sọp bột nâng sọp à tệ sọp miền này thay dạng mạch pi bột pi làng buồn buồn bột buồn làng bầm bay bột bầm bay ta làng đập bầm muối bột đập bầm muối làng sam pi bột sam pi làng học buồn bột học buồn mà rồi mà bay bầm bay mà rồi mà bay bột mà rồi mà bay bầm bay smile nâng mà rồi nè hà chiêng chẳng chặt thì họ nè cả na dương khăng ruột bờ sọp chỉ môi nâng khăng can là khăng khẳng lại à tệ khăng nó miền này thuê nè vừa ăn miền thảo cho chẳng cả na do tốc bột nâng tốc nè về thuê ở tốc nó can để cạn lại nó được này dương prang sai được nhom cả nát mà chẹt hàng đào chẳng bà sân gì nhiệt nhom trong ban sẽ đây sóc sần xăm tho nó mới cạn sọc bột sọc nó mà cạn đây sọc can để thuê lại hay bởi dương trong ban nó sẽ đây sóc rồi dương sần xăm tho nó mới cạn tốc trong ở miền sập hẹp một cô cua xa thì dương ọt miền là chia sải trong miền thì dương ọt prang ró năng viêm mạch miền trong sóc dương ọt sần xăm tho nó mới cạn sọc năng mạch sóc trong miền nhiệt trơn dương mình miền chia sải mình miền tầm nẹt tầm non lọ chỉ môi nẹt tây mình miền sẽ đây cổ rộp oi đầm lay nẹt tây mách nâng miền nhiệt trơn về to là dương trong hái dương bạn để bạt luôn ở lọ trong ban sẽ đây sóc và to là sần xăm tho nó mới cạn sóc bị máy lục pô thạc công mà do róc mà lục cần đào việc cả đau dọc tắc soi máu rọc phò đầm nằm crop lọ mình xa pui lọ đám ắt chưa phò cám mây rong chầm tập bẹt chuối mình cao công rọc mình lúc còn đào việc cả đầu bởi dương trong sóc trong thì chẹo và to là rò mình lúc trong thì chẹo và to là rò mình lúc hay à thì chẹo đấy miền pì thì chẹo lâu cái nên thì chẹo lâu không đâu nè à cái ní cá đáo ai từ ngụ tật thì chẹo bán cá đáo ai từ đại tầng hao đạm mà sân thì chẹo bán cái dòng cả ná lọp thì chẹo và là cái đầu trên kia cái nóng đấy miền sân chẹo nè đạm mò thì chẹo cao thế ai đông chẳng to là dương chứ hạt bột lột đom ong rong luôn bàn lò áp lương miền say miền là ngược nếu về cái đầu là mồm thế vì mình ai đọt lô hạt thiệt mùi lô hạt thiệt khla oi cặp bật oi bay oi bạc bàn tê tay bọc lương ăn miền say nít tật khăng tơ ngay kịch thì chẳng bàn dương tơ hạt bột lột đom ong rong luôn dương ở bàn lò nắng bán sẽ cái sọc nè cài nắng no mà cài sóc về chơi nắng no mà cài sóc chặt nắng no mà cài sóc cài giờ sạch rật về chơi sạch rật mà nô sạch rật tầng bay đi hai chia ti tăng no mà dương bàn nơi sẽ cái sọc nè bàn nơi sẽ cái sọc nè công rộp mà lúc còn đào việc cái đáo dột tắc soi máu rộp phò đầm nằm đấy dương trong ban phó về to là dương đặt trong ban đố về to là đặt bụi đồn trong ban xoáy về to là đặt bụi xoài ở bị dương trong ban plei cá dương ta đâm máu bên tranh plei cá nè công rộp mà lúc còn đào việc cái đáo dột tắc soi máu rộp phò đầm nằm crop lọ mình xá bụi lọ đâm ắt chưa phò cá mấy trăm tập bẹt chuối nè khlang chăng bon của sao mình thưa luôn anh mình bạn để bắt luôn ở ban lọ hay cất tập bon son buông xuống pre nó được chui dương cả pe khla dương chưa chìm nữ ắt hai phò tràn sạt lô khla hiên và prất thưa nó ẩm bừa cọp ba pan chậu riệp sen cặp sầm lấp nó spi cọp bay luôn anh môi đầm bay sầm lấp nẹt tây ở ban tràn bị pro miên chìm nữ chưa chẹt thầm miên pre trăm từ tua nơi than lơ anh chẳng chỉ đàm sắt tay chi chìm nữ đây mình miên hai phò để dương cọp bay cất pichara cất pichara ai men tên sẽ cái đây sọc nông bị cao mà bị luôn dương ăn miên bọc cô na trăm từ tua tốc cho nuôi dương bàn tì nè anh dương thì dây được lấy hay bị khai một tiết capo đây chờ tam tắc với chạp bốc mà nuôi cao tốc với ai nòm ở dụ lấy nè chân dương trong ban sẽ cái đây sọc trong ban là dụ vén có từ vừa luôn dương ở sập bài bóng xong đấy thon nó mà dụ vén sập bài như cà đây sập bài như mặt tăng chi này tệ bể là tạp phổi chi ca là cha đây pro mà cha đây chuyện nào vừa luôn dương ở sập bài chán cao là dụ sập bài hay score của man trong ca sập bài body pop chấm này để xong cù score cao score về liệp và pro mà cha để dễ thò rứ môi cầu vây ở vót thô của robot cô lên miền vây cha chiên luôn có gió ở chấm ra là dụ là con là vót thô của robot cô lên miền con là thò còn nó mà chấm ra là dụ xây là vót thô của robot nạm miền xây là thò còn nó mà chấm ra là dụ thò tầng on đi hay chỉ hai nó mà dương ban là dụ vén ban lên sợi sọc sợi chấm ra và prất bạn để bắt luôn này ban lọ nè chót đó là cài do chèn luôn anh đi vây về miền ấp tầng này chơi nè cài do chèn nè nè nạt thế bọn trong trap và các sầm đai than nạt thế ắt tạ sầm mang pe măng nhé
ពុំមានការឈ្នះអ្វីដល់ប្រសើរស្មើនឹងការឈ្នះខ្លួនឯងទេលើលោកនេះមិនមានការឈ្នះអ្វីប្រសើរស្មើនឹងការឈ្នះខ្លួនឯងទេណដ្ឋិអត្តសមាំងពេម៉ាំងការឈ្នះខ្លួនឯងនេះគឺជាការឈ្នះដល់ប្រសើរឈ្នះអីណាឈ្នះការច្បាំងនៅរាគាទីកលេសក្នុងខណ្ឌសន្តានច្បាំងជាមួយកលេសឈ្នះហ្នឹងគឺឈ្នះកលេសនៅសម្រាប់ខ្ញុំបកណាអាត្មាភាពគ្រប់ព្រះអង្គហ្នឹងគឺឈ្នះកលេសប្រឹងច្បាំងជាមួយនឹងកលេសមិនមែនកាប់ចាក់ខ្លួនឯងទេញាតិញោមបងប្អូនស្រាប់ឲ្យតន់តែឈ្នះហ្នឹងកាប់ខ្លួនឯងហ្នឹងឈ្នះខ្លួនឯងកាប់ខ្លួនឯងកាប់ដៃកាប់ជើងដូចអ្នកខ្លះហ្នឹងហើយយើងអត់បានពិចារណាពេលខ្លះណាហ្នឹងហើយអ្នកខ្លះធ្វើអត្តឃាតខ្លួនឯងដើម្បីឲ្យបានសេចក្តីសុខរួចផុតចាកទុកអ្នកខ្លះទៀតចង់ឲ្យរងាប់កិលេសទៅដេកណាហាលថ្ងៃអ្នកខ្លះទៀតចង់ជើងពយួរឡើងលើយើងមើលឥណ្ឌាសាសនាផ្សេងច្បុកច្បល់គ្នាណាចង់ឲ្យងាប់កិលេសទៅដេកណាហាលថ្ងៃរួចកិលេសហ្នឹងវាមិនមែននៅថ្ងៃហ្នឹងណាវានៅខ្លួនយើងនេះណាពេលខ្លះទៅដេកលើដេកគោលដេកអីគេឃើញយើងថតសកម្មភាពមកឃើញការជំនឿព្រឹត្តខុសផ្សេងដែលយើងអត់បានយល់ឲ្យដល់ណាកិលេសហ្នឹងវានៅនឹងខ្លួនយើងនៅក្នុងខ្លួនយើងនេះដែលយើងបដិបត្តិពណ៌ត្រូវបានល្អអញ្ចឹងគឺការឈ្នះនេះគឺច្បាំងកិលេសរាគីទីកិលេសសម្រាប់បព្វជិតណាសម្រាប់កុហកអញ្ចឹងបានសេចក្តីសុខគេចែកជាពីរគេហសិទ្ធិសុខនិងនេកមសុខណាសុខដោយខ្ញុំបកណាអាត្មាភាពគ្រប់ព្រះអង្គគឺការសុខពីព្រោះចេញចាកកាមសុខពីបោះញាតញោមពុទ្ធបរិស័ទគឺសុខក្នុងការគ្រប់គ្រងគេហៈគឺផ្ទះណាហើយសុខរបស់ញាតញោមមានអត្ថិសុខភោគសុខអនៈណសុខជាដើមសុខពីព្រោះមានទ្រព្យសុខពីព្រោះការចាយវាស្របសុខពីព្រោះការមិនជាពាក់បំណុលគេសុខពីព្រោះការងារទាំងឡាយដែលប្រសិជ្ជៈនៅទោសអាហ្នឹងសិតតែសុខរបស់ញាតិញោមពុទ្ធបរិស័ទដែលយើងត្រូវបដិបត្តិដល់តែសុខរបស់ខ្ញុំបកណាអាត្មាភាពគ្រប់ព្រះអង្គនេះគឺសុខពីព្រោះការចេញចាកកាមណាមិនជាប់ចម្ពាក់ច្រើនណាហើយអត់ជាប់ចម្ពាក់មែនមើលប្រសង់លោកមានប្រពន្ធមានកូនមានស្រែចម្ការច្បារដំណាំអីណាអត់ទេឲ្យដល់បងប្អូនណាសុខចង់ទៅណាមួយខែពីរខែក៏អត់មានជួបជាប់រឿងប្រពន្ធរឿងកូនដែលញាក់ជាប់ដៃជាប់ជើងណាវាសុខឃើញណាយើងមិនជាប់ចម្ពាក់រឿងអីច្រើនណាអាហ្នឹងគឺឈ្នះកិលេសណាមួយទៀតឈ្នះចិត្តកំណាញ់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីការឈ្នះមច្ឆរិយៈគឺសេចក្តីកំណាញ់ក្នុងខ្លួនណាបុគ្គលខ្លះណាកំណាញ់រិទ្ធបិទណាពេលខ្លះបន់ទៀនមិនធ្វើឲ្យរិះគន់អ្នកដតីឲ្យអាមាត់ខ្លួនឯងមិនហ៊ានហូបទៀតជឿទេអាដាមមានបុគ្គលខ្លះខំប្រឹងរកស៊ីលីសៃរែកពុនមកសន្សំលុយកាក់ប្រាក់កាសបានបន្តិចបន្តួចមកខ្ចប់លុយនឹងដំកវលដំខ្សែកឃើញនំគេសុកចិត្តដើរលេបទៅមាត់ណាហើយប្រឹងទៅណាញាតញោមហើយគាត់គិតថាបានមាសបានពេជ្រនឹងមកគ្រាន់ដល់ពេលស្លាប់ទៅកូនគេដាក់កប៉ាល់ទៅគ្រាន់ទិញនំជែកជៀនអីតាមផ្លូវកន្លែងហ្នឹងអត់មានគីឡូអីទេចម្រើនពរញាតញោមចង់ឥឡូវនេះចង់អីហូបនឹងហើយកន្លែងនោះអត់មានទីផ្សារលក់ទេព្រះសម្ដែងថាម៉េចព្រះអង្គសម្ដែងតកោរខេដ្ឋនវិជ្ជតិគោឬកម្មគឺការរសាគោនៅកន្លែងហ្នឹងអត់មានទេវណ្ណជាតាតិស័យណដ្ឋិពានិច្ចកម្មកន្លែងហ្នឹងក៏អត់មានហិរញ្ញេនកយាកយ៉ាងអត់មានការលក់ទិញផ្លាស់ប្ដូរដោយប្រាក់សុទ្ធណាបើទៅកន្លែងបនកន្លែងល្អមកមនុស្សនឹងទៀតណាប៉ុន្តែមកមនុស្សយើងប្រឹងរត់ទ្របឥឡូវនេះបើយើងអត់ចាយឥឡូវហ្នឹងគិតតែចាយពេលណាទៀតមិនមែនប្រកាសថាបានមកគ្រប់គ្រងទ្របឥឡូវហ្នឹងទៀតទេណាឥឡូវនេះមកកើតនៅភ្នំពេញស្លាប់ពីភ្នំពេញទៅកើតនៅកំពង់ចាមនោះចោលទ្របនៅភ្នំពេញនេះបាត់ហើយអង្ការនៅភ្នំពេញនេះខំប្រឹងណារោស៊ីលីសៃរែកពុននឹងផងអាសុចរិតខ្លះទុច្ចរិតខ្លះលួចឆក់ប្លន់កັບកេងប្រវាញ់អ្នកដតីខ្លះដល់ទីបំផុតយើងទៅចោលរបស់ហ្នឹងអាហ្នឹងហើយដែលយើងត្រូវពិចារណាត្រេះរេះគូរស់យ៉ាងម៉េចឲ្យសមប្រកបណាផ្ដល់សេចក្តីសុខដល់ខ្លួនផងនិងអ្នកដតីផងណានៅរស់ឲ្យគេស្រឡាញ់គេអាណិតហើយស្លាប់ទៅវិញសុំឲ្យគេនឹករលឹករយយើងអញ្ចឹងហើយបានខ្ញុំបកណាត្បីណាក្តីខំប្រឹងណាលះបង់អ្វីដែលខ្លួនឯងមានញាតិញោមប្រគេនតិចតួចមកវិជាវិជ្ជៈអត់កាន់បច្ច័យមែនប៉ុន្តែវិជាវិជ្ជៈលោកទុកដាក់ណាគាត់ទុកដាក់បាន 10000 20000 មកជួយធ្វើកម្មវិធីនេះនោះអស់ណាឥឡូវនេះទទួលរ៉ាប់រងធ្វើសាលារៀនមួយខ្នងទៀតរឹតតកើតទុកទៀតអាដាមណាហ្នឹងហើយខំប្រឹងឡូវលក់ឡានបាត់ហើយញាតិញោមបាន20000ណាថាលក់ថ្ងៃមុនណាលក់ដាច់បាន20000គាត់ឡានគេប្រគេនជាង30000លក់បាន20000ទេណាយកផ្សំធ្វើសាលារៀននឹងឲ្យក្មេងឲ្យបានហើយមុនខែវស្សានឹងគ្នាបានចូលរៀនកំសត់តាអ្នកនៅព្រំដែនណាអញ្ចឹងយើងឈ្នះហ្នឹងឈ្នះទី1ឈ្នះកិលេសឈ្នះទី2ឈ្នះចិត្តកំណាញ់របស់យើងនេះណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម័យព្រះអង្គប្រពអំពីទុរគតព្រាហ្មណ៍ម៉ាត់ទៀតចុះបងទុរគតព្រាហ្មណ៍គាត់កំសត់ពីអ្នកប្តីប្រពន្ធណាមានតែសពុតមកប៉ុណ្ណាបើថាប្តីចេញទៅក្រៅប្រពន្ធនៅក្នុងផ្ទះពោស្រាតវាមានតែមកប៉ុណ្ណាពាក់ពីអ្នកប្រពន្ធណាកណាត់មកប៉ុណ្ណាហ្នឹងប៉ះពីអ្នកប្រពន្ធហ្នឹងបើប្តីចេញទៅក្រៅប្រពន្ធត្រូវនៅក្នុងផ្ទះប្រពន្ធប្តីនៅផ្ទះប្រពន្ធចេញក្រៅប្តីត្រូវនៅផ្ទះផ្លាស់ដូរគ្នាស្លៀកម្ដងម្នាក់ហើយថ្ងៃមួយចង់ទៅស្ដាប់ធម៌នេះនិយាយពីប្តីនេះទៅស្ដាប់ធម៌ពងតែស្ដាប់ព្រះអង្គសម្ដែងអំពីសទ្ធានឹងការលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ឲ្យទៅជាទានទ្របតិចច្រើនណាលះឲ្យទៅជាទានស្រាប់ព្រះអង្គសម្ដែងកាត់សេចក្តីពេលវេលាយើងចិត្តដល់ហើយដល់ពេល
bà ông sầm đai tông miên sở thi chỉ đặt lá vì cả bỏ trả tiền bữa rốt tàu quạt trong le support mà bạn nắp năng thôi chỉ tiền bạn này còn ọt hiền le nó khơi tập bậc luôn ai chỉ pro về mấy thế đào sát các bạn đó bạn nào bổn kia chỉ sẽ thấy bờ le tới bạn ấy đó là ti bổn hot snap tàu can bữa rốt tàu quạt sai không chùm nông món cọc trò lang sai tại chơi vô cho nè hơi bữa chia nó không nắng quạt lư sâu sầm lên nó quạt xuống mình yên mình nốc nhom thưa sừng cream cà phê tật đầy rọp lệch xa nhom mình đây sai chơi vô tại trên nó một kỳ phong ngồi cho này sai trên ấy thưa ấy quạt bị chẹt thật nhom mình men sai không cà thưa sừng cream cái cứ trên chất cầm nanh rồi bác nhom này giờ rọp rôm ăn từ đây một vành nằm mình bị chẹt đây đường đang ven từ tiền chẳng nợ ăn từ đây cào tiết nhom cả nó tục ở cả ỏi bong thiên cam thí nấy nhom cả nó sầm lực đợt lấy ti mối trên cái lấy ti pi trên chất cầm nanh hay nơi trên chất ở cọ chất khăn cào chia ba nè là tây ấy khăn cào tục ở đầm nâng con chaประthiên cam thi xong châu rôm trong này bỏ sai bên xong bàn sao tam bạn sai chỉ đặt phá riêng tuấn xong ăn một tần đi sa thô tiền oประคุณจมปัวพระมหาพรแบบกระไดยิดโยมบานสมได้ทลาทลายอันติบายเรียบรอบนั่งไงศกปลวกกามันโยกตกดะคลุนศกปลวกกาบานชนะเลือกคลุนไอนั่งสไตล์เจสิกได้ศกให้ยิดโยมนั่งไงธรรมดาที่เอาไว้นะตกขานั่นคือตกลมบะเวทนีกรอมเกลียเต่ายาใครกรอลมบะเนี่ยน่าตื่นเรือดักคลุนเนาะบางไอ้ดำนั่งไงคือเป็นเนี่ยตระกาที่เป็นเนี่ยปัตนาเป็นเนี่ยจองบานที่ปันไตเปียดิคือจีเปียมวยได้ประดมเมียนประเภทชีมิจ้าปองสมได้อย่างจุดจืดโฮตัวดองบรมศกจุดดาวเมเนธาบากานาเยิงมันจอบจำเปียในขนมสมบัติขนมโลกนี่เมียนปฐกามหรือก็กระไรสกามบ่เยิงเลยบองบ้านเยิงหนึ่งจินจะตกเมเนธาเยิงหนึ่งบานหนึ่งสิกระไดศกปันท้ายบางส่วนที่เยิงในจอบปฏิโปหรือก็เมียนการจอบจำเปียในขนมสมบัติขนมโลกนี้มันเงยดีมันเงยนึงรอหล่อเตนั่งไงคือในแต่เมียนตกเชียดาราบโดยเฉพาะให้บ้านที่ประพฤติองสมได้ถ้าเอาเยอะนึงเชียเยี่ยมกับโยตกนั่งดักขลุ่นนั่งไงกัดมันถอยยันนะสำราญตัวใบตะการพัฒนาการตระการไอ้มวยจุ่มนุนก็ยังกัดมันถอยแต่ตามระดับเพียบแต่ตามเพียบแต่อาจจะเปิดตัวบานจอบเชียตำล้อจอบเชียเอาปะในใส่เชียดามไอ้เลยสมกระเป็นเชยไอ้ดำสารสมพอประเทศนายกทานสลายเชียวสอบสายปดศาสนาสายจอบสังคมสมเจงปอบางไอ้ดำเจ้ารวมตะเลประการระบายยังประตอก็น่าสมออกคนบองพระประเทศตูพระสังคมสมนมัสการคนปรัตนาไตรจิตีกรบสการะดอกปงปูสมการไฟบังคมสมได้พระมหาสังเรียสมได้พระเทรานุเทระจิตีกรบสการะดอกปงปูสมกรบตรงไอ้ดำลูกจิมเตียวโลกไตรไปเชียปดบอยสัตบองปโอนประยมัดต่างไงนี่บานวัลมาจูบนิตีคลำซาปทอนสังคมแต่ดักนอมดอยปองประครูเองพลาเจียประเทศยังยึงทลอบบานพิเพียซาก็โดยเจียปองบานสำได้อมปีปะปอนนึงสิกได้ซอกได้พระสมมาสามปดบานสำได้ตกนงปไตรใบดอนนุเมียนปมบูนประกาปมบูนจุ่มน้อยให้ประนี้ไงนี้คือทายังสำได้ปีจุ่มน้อยจงกร้อยตีปมใบหนึ่งตีปมบูนคือเป็นจอบยังสำรับได้คนเจียมจ้าพระเทระกรุปองก็โดยเจียตรงไอ้ดอมลูกจุ่มเตียวไปเจียปรอดปดบอยสัตต่างได้เมียนการตามด้านสดับนิตีนี้พอให้เจียไอเชียบไอยุลให้บานวิจารณ์นะกรุปคอต่างปมบูนนี่ยังคอตีผมไว้สำได้ประนี้คือทาปองทากำอ้อยโยเสกได้ตกนังหมดด่านของครูนยังเสกได้ตกใบยืงปิจานาเมื่อเต้าเคยทาใบยืทอเจ้าปารมาดท้อคือพระอภิธรรมคือเอายืงกำอ้อยกึศเอาปีเมฆได้ปุพระหันนั้นก็บานสะสูดอกพระสมมาสามปดได้สูปีได้สูปีเมฆสูปีเอาไว้ในชายบีโคลนนะยังบอกอังทาการนำเมียนของวอลยังโดยเฉพาะคือเสกได้ตกให้ถือไม่ปฏิบัติโคลนนึงเอาแต่กายสะอาดวิจารสะอาดจัดสะอาดเต้าหนึ่งบานดังบานยุลโอ้โหดอกเดือนนี่เปลี่ยนให้
ហើយបើនិយាយពីសាមញ្ញវិញដូចជាប្រជាពលរដ្ឋយើងខ្លះជាពិសេសដូចជាឪពុកជាម្ដាយជាតាជាយាយរបស់គេនោះរបស់កូនរបស់ចៅនោះគឺចំកាលខ្វល់យកអាក្តីទុកដោយសារកូនទុកដោយសារទ្រព្យទុកដោយសារកែវកងវិទូសូរកាដីស្រែចំការហ្នឹងការកូនហើយត្រូវចែកទ្រព្យហើយតើកូនហ្នឹងក៏នៅបានសុខជាមួយគ្នាចេះតែគិតរហូតគិតដល់អាយុ70 80ហើយក៏នៅតែគិតរហូតដល់អញ្ចឹងកង្វល់ណាអញ្ចឹងហើយយកធម៌ហ្នឹងធម៌ដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានសម្ដែងហ្នឹងយកទៅពិចារណាដើម្បីកាត់បន្ថយនៅសេចក្តីដែលយើងយកសេចក្តីទុកទៅដាក់ក្នុងចិត្តហ្នឹងព្រោះថាយើងជៀសស្លាប់មិនរួចទេអញ្ចឹងមានតែពធរបស់ព្រះសម្មាសម្ពុទ្ធនឹងហើយដែលសម្រាប់ជំនួយស្មារតីយើងនឹងឲ្យធូរស្រាលឲ្យសบายចិត្តគឺថាខំតែទូលមានព្រាមម្ដៅកូនចៅយើងនឹងឲ្យដើរលើផ្លូវល្អទៅហើយកូនចៅទៅគឺយ៉ាងដែរកុំឲ្យពុកម្ដាយកុំឲ្យយាយតានឹងគិតពេកយើងក៏បីតែយល់ដល់ចិត្តគាត់ផងព្រោះគាត់គិតយើងណាគិតរហូតដល់អស់អាយុជីវិតរហូតដល់ស្លាប់នេះគឺថាលើកខ្លីៗព្រះអង្គណាលើកខ្លីៗហើយដល់ទី9ឈ្នះខ្លួនឯងថាធ្វើម៉េចឲ្យឈ្នះយើងរាល់ថ្ងៃនេះយើងអត់ទាន់ឈ្នះទេមិនថាព្រះអង្គថាខ្ញុំកណាឬអ្នកមួយចំនួនទេគឺថានៅចាញ់ខ្លួនឯងដោយសារយើងមិនមានគ្រឿងចកចម្ពាក់នេះរាល់ថ្ងៃកណាមានបើនៅកុហកទេចកចម្ពាក់នឹងផ្ទះសំបែងចកប្រតាក់នឹងមាសពេជ្រចកចម្ពាក់នឹងដីស្រែចំការគោក្របីឬក៏តសម្បត្តិផ្សេងហើយយើងមានកិលេសទៀតបឋិជននឹងមានអដែងកិលេសជាប់នឹងខ្លួននឹងគឺថាចេះតែចង់បាននេះចង់បាននោះដូច្នេះធ្វើខ្លួនឲ្យស្អាតឲ្យល្អឲ្យឈ្នះខ្លួនឯងនឹងគឺថាយើងមិនតាន់ធ្វើបានទេប៉ុន្តែដល់យើងឃើញទិសស្ដីរបស់ព្រះសម្មាសម្ពុទ្ធទៅយើងយកមកពិចារណាជាជំនួយស្មារតីទៅយើងកាត់បន្ថយបានច្រើនហើយឈានដល់ការឈ្នះអញ្ចឹងបានព្រះអង្គសម្ដែងថាការឈ្នះសង្គ្រាមការឈ្នះមនុស្សដទៃមិនប្រសើរទេប៉ុន្តែបើឈ្នះខ្លួនឯងធ្វើខ្លួនឯងនឹងឲ្យស្អាតព្រះអង្គសម្ដែងថាសុទ្ធិអសុទ្ធិបច្ចតាំងនេញោអញ្ញងវិសោតយេស្អាតមិនស្អាតនៅលើខ្លួនយើងនឹងហ្មងមិនមែននៅលើអ្នកផ្សេងនៅលើខ្លួនឯងហ្នឹងបើខ្លួនឯងមិនស្អាតទេគឺថានៅតែជាប់ចម្ពាក់នៅតែមិនឈ្នះខ្លួនឯងនេះចង់និយាយថាខ្លីៗប៉ុណ្ណឹងដោយសារពេលវេលាទុកថ្វាយប្រគេនព្រះអង្គជាព្រះប្រធានដើម្បីសរុបខ្លឹមសារចែកជូនប្រគេនគ្រប់ព្រះអង្គគ្រប់ពុទ្ធបរិស័ទប្រជាពលរដ្ឋទាំងអស់សូមអរគុណណាសាធុអរគុណច្រើនចំពោះឯកឧត្តមសានសំផស្សប្រធាននាយកដ្ឋានស្រាវជ្រាវផ្សព្វផ្សាយព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមនៃក្រសួងធម្មការនិងសាសនាឯកឧត្តមបានផ្ដល់កិត្តិយសសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីរបស់យើងទោះបីថាពេលវេលាយើងខ្លីឯកឧត្តមនៅតែបានចូលរួមនៅទិដ្ឋានុគតិគួរជាទីរីករាយជ្រះថ្លាបង្កើតឬក៏ហៅថាជួយរួមចំណែកក្នុងការលើកឡើងជាបទសិក្សាឲ្យពុទ្ធបរិស័ទយើងសិក្សាពិចារណាជាមួយនឹងជីវិតគឺការរស់នៅរបស់យើងដូចជាការដែលយើងមិនយកទុកដាក់ខ្លួនឬក៏ការឈ្នះខ្លួនឯងជាដើមទាំងអស់នេះគឺសុទ្ធតែជាមូលហេតុនាំឲ្យយើងបានសេចក្តីសុខហើយការឈ្នះខ្លួនឯងជាដើមនេះយើងជាបុគ្គលជនមិនងាយនឹងលះមិនងាយនឹងធ្វើមិនឲ្យឈ្នះខ្លួនឯងបាននោះគឺពិបាកណាស់វាលែងតែព្រះអរិយបុគ្គលដែលព្រះអង្គមាននៅការសង្រួមមានការគោរពប្រតិបត្តិទៅតាមធម្មានុធម្មបដិបត្តិល្អប្រសើរហើយគួរកប់ហើយនោះទើបលោកបានអស់នៅសេចក្តីទុក្ខទើបលោកបាននៅការឈ្នះនៅខ្លួនឯងបើកាលណាយើងនៅតែជាវត្ថុជននៅតែការឈ្នះហ្នឹងវិលត្រឡប់ឈ្នះចាញ់ឈ្នះឈ្នះមិនខុសអីដូចជាអ្នកសិល្បៈលេងរបែងរបាំកីឡាសិល្បៈតូតន្ត្រីសពគ្រប់ឱកាសមានការប្រកួតប្រជែងរវាងមនុស្សច្រើនហ្នឹងហើយឬក៏អ្នកដែលសិល្បៈដូចគ្នាអាចជាតិដូចគ្នាឬក៏អាចអន្តរជាតិក៏ដោយម្ដងទៅជាតិនេះម្ដងទៅជាតិនោះអាស្រ័យទៅតាម
ចំណេះជំនាញទេពកោសល្យការប៉ិនប្រសពរៀងខ្លួនជាដើម ដូចជាកីឡាបាល់ទាត់កីឡាបដាល់អីចឹងបងណា ជាការ ម្ដងយើងឈ្នះម្ដង ម្ដងគេឈ្នះនឹងហើយជាការប៉ិតនឹងគឺដូចបានមើលឃើញបងប្អូនយើងនឹងហើយអ្នកស្នេហាវិស័យកីឡាលោកបានដឹងហើយណានឹងហើយអ្នកសិល្បៈអីចឹងគឺតែងតែមានការជួនកាលទៅអ្នកនេះថ្ងៃនេះឆ្លាំងពូកែឈ្នះប៉ុន្តែថ្ងៃស្អែកបែរត្រឡប់ចាញ់ទៅវិញអញ្ចឹងសរុបរួមមកវិញការឈ្នះខ្លួនឯងអត្តាហវេជាតាំងសៃយោការឈ្នះខ្លួនឯងជាការប្រសើរការឈ្នះខ្លួនឯងនៅក្នុងទីនេះមានន័យថាឈ្នះលើលោភៈទោសៈមោហៈនិងអកុសលធម៌ទាំងពួងសូមអនុមោទនី